ប្អូនទាំងអស់គ្នាខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកមើលកន្លែងស័ក្តិសិទ្ធិដែលបងបងស្រីៗដែលគាត់ចង់មានផ្ទៃពោះណាគាត់ពិបាកមានផ្ទៃពោះខ្ញុំនាំមកកន្លែងនេះដែលជាកន្លែងទីសក្ការៈគោរពបូជាស័ក្តិសិទ្ធិមែនទែនចំពោះអ្នកចង់មានផ្ទៃពោះឬមួយក៏ក្មេងៗដែលគាត់រៀនថ្នាក់ទី12ប្រឡងបាក់ឌុបអីហ្នឹងហើយជាមួយនឹងប្រឡងចូលមហាវិទ្យាល័យអាចមកកន្លែងនេះបានគឺស័ក្តិសិទ្ធិខ្លាំងខ្ញុំមកកន្លែងនេះតាំងពីខ្ញុំនៅរៀនវិទ្យាល័យគឺម៉ាក់ប៉ាខ្ញុំគាត់អាសានាំខ្ញុំមកគោរពបូជាពេលដែលខ្ញុំប្រឡងឬមួយក៏បងស្រីខ្ញុំជាមួយនឹងអ៊ីខ្ញុំគាត់ពិបាកមានផ្ទៃពោះដល់ពេលគាត់មកកន្លែងស័ក្តិសិទ្ធិគោរពបូជាអញ្ចឹងទៅគាត់បន់ស្រន់អ្វីដែលគាត់ចង់បានហើយយើងនឹងចិត្តស្មោះត្រង់នៅពេលដែលយើងបន់ស្រន់ហ្នឹងបងប្អូនគឺយើងនឹងអាចបានសម្រេចតបមកហើយយើងនឹងត្រឡប់មកវិញនៅពេលដែលយើងបានសម្រេចនៅអ្វីមួយយើងសែនសំណែនអីទីសក្ការៈគោរពបូជាកន្លែងដែលយើងធ្លាប់បន់ហ្នឹងទៅបងប្អូនតែគឺកន្លែងហ្នឹងគឺល្អចំពោះបងបងដែលគាត់ត្រូវការមានផ្ទៃពោះគាត់ពិបាកមានផ្ទៃពោះដូចខ្ញុំជាដើមខ្ញុំគឺខ្ញុំចង់បាន baby អញ្ចឹងមុនទៅពេលទៅខ្ញុំក៏មកកន្លែងនេះសុំកូនពីកន្លែងស័ក្តិសិទ្ធិណាដែលគាត់អាចជួយខ្ញុំបានអញ្ចឹងបងប្អូនហើយកន្លែងហ្នឹងបងប្អូនទៅដល់គឺត្រូវត្រៀមផ្លែឈើខ្លួនឯងទៀនធូបផ្កាពួកអីពេលខ្លះអត់សូវមានអ្នកមកលក់អញ្ចឹងអញ្ចឹងបងប្អូនត្រូវត្រៀមមកហើយតបមកហើយមកអុជធូបឲ្យលោកមេតបដើម្បីសង្ឃឹមថាបានកូនប្រុសដែលក្លាហានអង្អាចស្មោះត្រង់មើលថែឪពុកម្ដាយនិងឆ្លាតវៃនិងសុខភាពល្អដូចលោកមេតបអង្អាចចឹងអឺមកម៉ែបងទាំងអស់គ្នាមកកន្លែងនេះគឺអត់ខកបំណងទេអ្នកទាំងអស់គ្នាបងបងណាដែលធ្វើមានផ្ទៃពោះពិបាកមានផ្ទៃពោះហ្នឹងប៉ុន្តែមិនមែនអ្នកស្ដាយថាអូយើងពិបាកមានផ្ទៃពោះយើងត្រូវតែមកសែនអញ្ចឹងយើងត្រូវថែរក្សាសុខភាពខ្លួនឯងដែរហើយនឹងពិភាក្សាជាមួយនឹង doctor ដើម្បីពិនិត្យថាអូយើងគួរមានវិធីណាដែលអាចមានផ្ទៃពោះឬមួយក៏កូនស្រីកូនប្រុសដើម្បីដែលយើងចង់បានអញ្ចឹងបងប្អូនមន្ទីរពេទ្យណាដែលសុវត្ថិភាពសម្រាប់បងប្អូនដែរមិនប្រកាសថាយើងមកសែនអញ្ចឹងហើយយើងមានផ្ទៃពោះយើងអត់ថែសុខភាពខ្លួនឯងនេះកន្លែងនេះគឺលោកយាយពោតីបងប្អូនសែនសំណែនលោកយាយពោតីហើយយើងបន់ស្រន់តែចិត្តយើងស្មោះត្រង់ចំពោះលោកយាយពោតីសូមលោកយាយប្រាប់រឿងអ្វីដែលយើងចង់បានអញ្ចឹងសូមលោកយាយពោតីជួយគឺកន្លែងហ្នឹងគឺស័ក្តិសិទ្ធិមែនតើបងប្អូនគ្រួសារខ្ញុំគឺគាត់មក4 5នាក់សុទ្ធតែមាន baby ទាំងអស់ឥឡូវហ្នឹងហើយកូនគាត់ម្នាក់ម្នាក់សុខភាពល្អហើយឆ្លាតឆ្លាតណាហើយខ្ញុំបានទៅប្រឡែងដើកនេះមិនខ្ញុំមានចេតនាចង់គប់ឯងបងប្អូនព្រោះដោយសារហ្នឹងវាបាក់អោនពេកបងប្អូនខ្លាចធ្លាក់ចូលទឹកខ្លួនឯងហើយដើកគេឲ្យគប់ទៅដើម្បីឲ្យភ្ញាក់ដើកហ្នឹងដើម្បីឲ្យវាអញ្ចឹងបងប្អូនកុំប្រកែប្រកាន់ខ្ញុំមិនចង់គប់សត្វវាណែហើយទេហើយយើងខ្ញុំបានទៅយកដើកជាមួយទងទៅប្រឡែងនៅឯស្រះទឹកនៅហ្នឹងអញ្ចឹងបងប្អូនធ្វើបន់ដាក់ទៀនគឺខ្ញុំចូលចិត្តមែនតែនពេលខ្លះមកអាទិត្យអីហ្នឹងខ្ញុំទៅប្រឡែងថៃប្រឡែងសត្វម្ដងហើយដើម្បីទៅសារខ្ញុំចង់ឲ្យជីវិតរបស់ខ្ញុំស្រស់ថ្លារលូនចឹងរហូតដល់បងប្អូនបងទាំងអស់គ្នាដែលបានតាមដានវីដេអូខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាតាមដានវីដេអូខ្ញុំហើយនឹងឆាប់មាន baby ទាំងអស់គ្នាបងបងស្រីស្រីណាដែលគាត់ត្រូវការមាន baby ហើយគាត់ពិបាកមាន baby អញ្ចឹងសង្ឃឹមថាគាត់តាមដានវីដេអូហ្នឹងហើយគាត់ទៅកន្លែងហ្នឹងទៅគឺល្អមែនទែនខ្ញុំ highly recommend កន្លែងហ្នឹងមែនទែន។